ពួកខ្ញុំពូចៅតាខ្ញុំកាចៅអ៊ំខ្ញុំកាចៅម៉ែខ្ញុំកាចៅខ្ញុំកាចៅបងខ្ញុំកាចៅតាទួតយាយទួតខ្ញុំក៏សុទ្ធតែចៅយាយចឹងអាខ្លាថ្ងៃនេះចេញទៅប្រតិបត្តិការឯណាម៉ែងដើរតាមផ្ទះខ្ញុំដើរតាមចការចំណែកនឹងសវិញណាដើរតាមមនុស្សទៅដើរតាមមនុស្សអីបងអូយលងងមែនអាណាប្រហែលោកយកទាំងអស់មកលឺនៅអូយចិត្តទៅលោកលោកអាម៉ាច់បើមិនដឹងខ្លួនខ្លួនគេមានស្អីខ្លះផងហ្នឹងអូយឃើញកប៉ាអាណាប៉ောင်းប៉ောင်းលោកមកបើមិនឃើញកប៉ាប៉ောင်းប៉ောင်းផងលោកធ្វើអីភ្លើមែនអើអើថ្ងៃនេះយើងរៀបផែនការបានល្អណាស់កូនអញ្ចឹងហើយយើងត្រូវតែចេញលួចឲ្យបានកុំឲ្យបាក់មុខបាក់មាត់ដល់ដូនតាយើងចាស់បាទម៉ែបើអញ្ចឹងចេញដំណើរចេញដំណើរហើយចុះអញទៅផ្លូវណាអូយទៅចង់ត្មងទៅអាផ្លូវវាល្អណាស់អាណាធ្វើសិនប៉ាវ៉ាន់មិនចាក់គេគិតតែមិនគិតតែមិនចាស់មិញហ្នឹងអញលឺសូរច្បាស់ណាវាទៅឯណាលឺសំឡេងលឺសំឡេងស្រមកអ្នកណាលួចអំពៅអញមកអានផ្ទះបាញ់អញដាំមិនទាន់បានច្រាស់ទេស្រមកខ្ញុំនឹងណាពូពូអញដាំទុកយូរមិនភ្លើកាត់ច្រាស់យីអាក្មេងនេះហ៊ានច្រៀងដៀលចាំងថ្ងៃនេះប្រកបណាស់អញមិនអោយឲ្យរួចតាមកតាមកណាអាពូអើយអីអាចោលជួយឈប់ឈប់ឲ្យឈប់បងអើយចៅបងគូតពូនេះប៉ោងណាម៉ែនឹងបងអញប្រាប់ថាពេលឃើញគុណអ្នកណាប៉ោងអោលុកចាំមើលណាអញតាមលុកហឹមក្មួយស្វៃហ្នឹងអូអូក្តាស់នេះក្តាស់ពូទៅតែគេអាចឆាយតើពូថាយកទៅចោលបែរចឹងពូផ្ញើក្មួយយកទៅចោលផងណាអឺក្លិនអាចសតពូហ្នឹងតាមឡើងតនអញអើយអញរត់មកតាមឯនេះអញមិនស្ដាយអំពៅទេតែអញចង់ប្រាប់ហើយថាអំពៅនេះអញទៅតែបានត្រាំពុលហើយអូចុយចុយមិនទៅវៃណែមិនចោលចង្រៃលួយរបស់ខ្ញុំទៅណាក្បាក់នេះជាកថាអាចរបស់ខ្ញុំតើជាតិនិងបាបានប្រពន្ធពីជាតិនិងបាបានប្រពន្ធពីបងនឹងធ្វើពិធីកាត់បូលាំងក្រែថ្មីបងនឹងធ្វើពិធីកាត់បូលាំងក្រែថ្មីឈុំគ្មានអាណាស្មោះជាងអាសំណាងទេឈុំគ្មានអាណាស្អាតជាងអាសំណាងទេឈុំបងអូយម៉េចក៏ស្អាតខ្លាំងម្ល៉េះតើអូនកូនចៅអើលោកណាតើអូនកូនចៅអើលោកណាជាកូនទេវតាឬកូនមនុស្សលោកអេអូនបងអ่ะស្រឡាញ់ខ្លួនឯងហើយហើយអូនកូនណាគេដែរអូអូនកំពុស្តាននៅចុងភូមិយើងហ្នឹងអើយកូនពូស្តាល់នៅចុងភូមិតើអត់ដែលដឹងសោះថាពូស្តាល់មានកូនស្អាតអញ្ចឹងរត់ទៅប្រាប់ពុកសិនឲ្យចូលស្ដីទៅដឹងស្អែកពុកអើយពុកពុកអើយពុកអេស្អីគេហ៎ឆ្លេះឆ្លាតឆ្លេះឆ្លាតធ្វើមើលតែមាត់រកពងបងខ្ញុំ
ចង់បានប្រពន្ធស្អីគេចង់បានប្រពន្ធណែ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 អាបងបងគេមិនតន់ចង់បានប្រពន្ធផងឯនេះចង់បានប្រពន្ធហើយអីតែឥឡូវពុកសួរឯងឯងចង់បានប្រពន្ធហ្នឹងឯងឈប់មកនៅនៅពុកអើបើមិនតន់ឈប់មកទៅដោះគោផងកុំតន់ចង់បានប្រពន្ធបងតែខ្ញុំឆ្លាញ់កូនគេពិតមែនណាកូនគេស្អាតណាស់ណាពុកបើពុកឯងស្ដីត្រង់ឲ្យខ្ញុំទេខ្ញុំនេះនឹងទៅចង់កោសម្រាប់ខ្លួនហើយអាសង្ហាវ៉ាសង្ហាបាទពុកកូនឯងទៅយកខ្សែពុកបន្តិចបាទពុកតែពុកអើណែអាពើពិនភ្លោងយកខ្សែនេះយកទៅចង់កោទៅណាអឺពុកនេះពុកឯងលេងមែនតែនអើបើមិនទាន់ចេះធ្វើស្អីផងចង់បានប្រពន្ធឥឡូវពុកសួរឯងឯងចង់បានប្រពន្ធនេះឯងចេះធ្វើការរស់ស៊ីស្អីខ្លះអឺអត់តែគេឲ្យធ្វើការទាំងអស់នឹងពុកហើយរស់ស៊ីមានអីប្រវាក់ផងបើតែឆ្នាំងហើយស៊ីទៅនិយាយបានល្អអាចផ្ទះបែកមកឥឡូវណាណែណែណែពុកប្រាប់ឯងទៅចោះណាអាបងឯងនេះគេអាយុ73ឥឡូវហើយគេមិនទាន់ចង់បានប្រពន្ធផងហើយឯងទៅតែអាយុជាង10ឆ្នាំចង់បានប្រពន្ធពុកតែខ្ញុំចង់បានប្រពន្ធពិតមែនណាពុកអើយ៉ាម៉ាទៅដឹងប្រពន្ធឲ្យវាទៅពុកអើបើអញ្ចឹងចាំអញទៅដឹងឲ្យប៉ិនមែនទេពុកបើអញ្ចឹងស្អែកត្មងទៅពុកអើនេះអ្នកឯងគិតច្បាស់ហើយហ៎ថាមកទៅដឹងកូនខ្ញុំនោះបាទអ្នកតែកូនខ្ញុំវារៀងយ៉ាប់បន្តិចហើយណាយ៉ាប់អីទៅអ្នកមុខយ៉ាប់អឺយ៉ាប់ណាទេពុកខ្ញុំឃើញស្អាតចឹងអីហើយអាញឹមបាច់ញឹមលងញឹមបាច់លងអានេះច្រឡំកូនទេហីមិនអីទេអ្នកខ្ញុំប្រកប5000ដុល្លារអ្នកឯងគិតយ៉ាងម៉េចដែរអូមានតែស្អីអ្នកបានតើកូនមីហបោកចាបងអើយវិអាខ្នងនឹងមែនដែលថាស្អាតនោះនឹងឯងពុកអូយឯជប់ភ្នែកឯងមើលខាងណាឃើញស្អាតអ្ហាពុកថ្ងៃមុនខ្ញុំឃើញតែពីក្រោយញ៉ាំបានឃើញពីមុខផងអប់អ្នកឯងនឹងកូនចង់ទៅណាគឺទៅផ្ទះវិញកុំសង្ឃឹមតែមកតដឹងកូនស្រីខ្ញុំហើយកុំគិតថាបានទៅផ្ទះវិញអីសោះកូនស្រីចាប់វាធ្វើប្តីចាប់ប៉ុកអើយដាក់មេប្រូអើយអូយអាខ្នាងអើយអាកូនពៅមុននឹងឯងឲ្យយើងនេះទៅជួស្នេហ៍ទៅដឹងគេមិនក៏ឯងមិនមើលមុខមើលក្រោយបានច្បាស់សិនហាខ្ញុំមើលទៅក្រោយអត់បានមើលមុខពងអើយនេះសំណាងឯងដែលរត់តាន់បើរត់មិនតាន់វិញដឹងតែចប់ហ្មងណែពុកប្រាប់ឯងហើយណាថ្ងៃក្រោយមុននឹងឲ្យពុកនេះទៅជួស្នេហ៍ទៅដឹងគេឯងនេះគួរតែមើលមុខមើលក្រោយឲ្យបានច្បាស់សិនលឺអេបាទពុកប្តីសំឡាញ់អើយអុយអុយអាខ្នាងមកហើយរត់ហើយរត់ចង់តាមណាហេអញនឹងអញឆ្លោះស្អីអញ្ចេះមិនគួតមានបែរតកូនហើយអត់ដឹងឆ្លោះអីមីកប៉ៅមីកប៉ៅអើមីអូនទុយទុយចាំម៉ែអញត្រួតទៅទិញកសាំងបន្តិចមើលបែរទៅផ្សារព្រឹកមិញផ្លេចទិញកសាំងមកអូយដឹងស្អីឯងម៉ែគាត់តកសាំងសោះក៏ផ្លេចដែរអូណាកូនប៉ៅមានម្ដាយទៅទិញបន្តិចទៅណាឲ្យលុយមកណែកូនលុយឡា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 អឺមុនហ្នឹងម៉ែអញទិញអីគេភ្លេចបាត់អុយទៅជួម៉ែម្ដងទៀតសិនម៉ែមុនហ្នឹងម៉ែឲ្យខ្ញុំទិញអីគេឆ្លោះមកជួតកូនដាក់ស្អីអញ្ចឹងអូម៉ែនឹកឃើញហើយទិញខ្វិតកូនទិញខ្វិតចាំម៉ែទិញខ្វិតទិញខ្វិតទិញខ្វិតក្មួយទៀតតាណានឹងក្មួយទិញខ្វិតពូខ្ញុំទៅទិញផ្លេចបាត់ផ្លេចបាត់អីពូអើយខ្ញុំដុតទៅសួរម៉ែខ្ញុំសិនអាម៉េចទេនៅស្រុកភូមិនេះមានតែមកគ្រូសែនហ្នឹងឯងចម្លែកខុសគេផ្លេចម៉ាផ្លេចអីម៉ែម៉ែម៉ែមុនហ្នឹងម៉ែឲ្យខ្ញុំទិញអីគេខ្ញុំផ្លេចបាត់ហើយមិនចោលរបស់យកគាត់ទៅប៉ុណ្្នឹងសោះក៏ផ្លេចដែរអញផ្លេចដែរបាត់ហើយអូនឹកឃើញហើយទិញក្រូចឆ្មាទិញក្រូចឆ្មាចាំម៉ែទិញក្រូចឆ្មាទិញក្រូចឆ្មាអេមអូនទៅទិញអីហ្នឹងខ្ញុំទៅទិញអូយពូកុំតន់សួរខ្ញុំប្រយ
្រូឆ្មាគ្រូសានេះតែងគ្រូឆ្មាចាំជិះគ្រូសាកំពូលភ្លេចតែមកតែងគ្រូឆ្មាតែងគ្រូឆ្មាអូចាំកដុំឆែបអូយតែអឺតែងអីចេះភ្លេចបាត់ឯងហ្នឹងអូអ្នកឃើញហើយតែងអាចឆ្មាតែងអាចឆ្មាស្រឡាញ់អូនប៉ុណ្ណាប៉ុណ្ណាស្រឡាញ់ប៉ុណ្ណាវាចាំមកប្រលឹងតែងអាចឆ្មាហើយស្ងៀមស្ងាត់ឆឹងអីខ្ញុំតែងអាចឆ្មា2000តែងអាចឆ្មាតែងគ្រូឆ្មាអត់តែខ្ញុំតែងអាចឆ្មាអីតែងអាចឆ្មាយកទៅគេម៉ែខ្ញុំឲ្យតែងអាចឆ្មាយកហោមកជួតកួនអេម៉ាណាតែងអាចឆ្មាយកស្លាំជួតកួនណាតែងគ្រូឆ្មាណែអត់ទេម៉ែខ្ញុំប្រាប់ច្បាស់ណាបើខ្ញុំតែងអត់បានតាមគាត់គាត់ទៅវាយខ្ញុំជួយម៉ែឲ្យលុយហើយអាចាំផ្លិតណាចាំមានទយាឆ្មាចាតែងឆ្មាតែងឆ្មាណែអាចឆ្មាតែមីងមានតែប៉ុណ្ណឹងឯងណែលុយមីងអញ្ចឹងខ្ញុំទៅវិញណាអឺតែងអាចឆ្មាបានហើយអឺហើយម៉ែវាឈួតទេអត់កុំតែអាចឆ្មាស្លាំជួអូខ្ញុំសាងឯងចម្លែកខុសគេម៉ែម៉ែនេះខ្ញុំតែងអាចឆ្មាបានហើយងក់កូនហើយមុនហ្នឹងម៉ែប្រាប់កូនឯងអត់ទៅតែងអាចឆ្មាមែនចាម៉ែម៉ែឯងប្រាប់ខ្ញុំច្បាស់ណាស់ថាឲ្យខ្ញុំទៅតែងអាចឆ្មាអូយអាចឆ្មាអាចឆ្មាកូនទុកនៅក្រាន់នឹងសិនហើយម៉ែដាក់ដាំទឹកស្លសិនចាម៉ែហេស្លំជួតកូនគេដាក់ស្អីខ្លះទៅណោអូអ្នកឃើញហើយស្លំជួតកូនគេដាក់តកូនមុនហ្នឹងហើយឈួតមែនអូតកូននៅទឹកវិញទឹកវិញផ្លេចហានពោះដាក់វិញទឹកវិញទៅហើយស្លំជួតកូនគេដាក់គ្រឿងស្អីខ្លះទៅណោអូអ្នកឃើញហើយដាក់ខ្ទឹមមីកប៉ោមីកប៉ោអើយមីកប៉ោយកខ្ទឹមមួយណែពីបីកំពឹសមកកចាម៉ែម៉ែណែខ្ទឹមម៉ែម៉ែឯងស្រលមកជួតកួនឲ្យដាក់ខ្លាញ់អូមានតើកូនម៉ែភ្លេចទៅយកខ្លាញ់មកចាម៉ែម៉ែណែខ្លាញ់ស្លំជួតកួនដូចខ្វះអីមួយយ៉ាងអូនឹកឃើញហើយខ្វះរ៉េតកូនយករ៉េតមកកូនចាំម៉ែម៉ែណែរ៉េតហេដូចខ្វះអីមួយទៀតអូនឹកឃើញហើយកូនយកឆ្មាជិះមកកូន